ก็បើយើង x បូក 3y ស្មើ2និង x បូក 4y ស្មើ3គឺ Hello សួស្តីអ្នកទាំងអស់គ្នាតើយើងចូលមកកាន់លំហាត់ថ្មីរបស់យើងចំពោះលំហាត់លើកនេះគឺជាប្រភេទលំហាត់ដោះស្រាយសម័យកាលចំពោះការដោះស្រាយសម័យកាលនេះគ្រូលើកយកលំហាត់មកពីខ្ទង់មានកមានខណាអញ្ចឹងដើម្បីដោះស្រាយសម័យកាលបានហ្នឹងគឺយើងត្រូវមកមើលសិនថាតើប្រធានរបស់យើងហ្នឹងគឺគេឲ្យមកអីគេខ្លះអញ្ចឹងជាដំបូងហ្នឹងយើងមកដោះស្រាយលំហាត់កសិនមកចម្លើយក៏បើយើង x បូក 3y ស្មើ2និង x បូក 4y ស្មើ3គឺយើងតាមសម័យកាលទី1តាមសម័យកាលទី2បន្តមកទៀតយើងមកមើលសម័យកាលទី1របស់យើងហ្នឹងថាគេឲ្យមកអីគេខ្លះចំពោះសម័យកាលទី1របស់យើងហ្នឹងគេឲ្យមក x បូក 3y ស្មើ2និងសម័យកាលទី2របស់យើងនេះគឺ x បូក 4y ស្មើ3គឺយើងត្រូវប្រើវិធីគុណបំបត្តិយកមកដោះស្រាយប៉ុន្តែយើងមកមើលក្នុងសម័យកាលទាំងពីរនេះគឺវាមានមេគុណបូកដូចគ្នាអញ្ចឹងក្នុងករណីមានមេគុណបូកដូចគ្នាអញ្ចឹងគឺយើងត្រូវតែគុណនៅក្នុងសម័យកាលមួយណាក៏បានដែរឲ្យវាមានមេគុណដកទើបយើងអាចទៅបំបត្តិវាបានអញ្ចឹងយើងគុណសម័យកាលទី1ហ្នឹងជាមួយនឹងដាក់1មកដាក់1ចឹងយើងបាន x គុណដាក់1គុណជាមួយនឹង x គឺបានដាក់ x បូកជាមួយនឹង 3y គុណជាមួយនឹងដាក់1គឺបានដាក់ 3y ស្មើជាមួយនឹង2 x បូក y x បូកជាមួយនឹង 4y ស្មើ3សម័យកាលទី1សម័យកាលទី2បន្តមកទៀតគឺយើងមកបំបត្តិវាមកx ដល់ x គឺអស់ហើយណាដាក់ 3y បូក 4y នេះនៅសល់ y ដាក់ 2 បូក 3គឺនៅសល់1អញ្ចឹងយើងយកតម្លៃ y ស្មើ1ហ្នឹងទៅជួរនៅក្នុងសម័យកាលណាក៏បានដែរសម័យកាលទី1ក៏បានសម័យកាលទី2ក៏បានដើម្បីតែស្វែងរកតម្លៃ x ម្ដងអញ្ចឹងយើងយកដាក់មកយក y ស្មើ1ជួរក្នុង1ជួរនៅក្នុងសម័យកាលទី1ចំពោះសម័យកាលទី1របស់យើងហ្នឹងគឺមាន x បូក 3y ប៉ុន្តែ 3y យើងដឹងហើយថា y របស់យើងហ្នឹងគឺស្មើ1អញ្ចឹងយើងបាន3គុណជាមួយនឹង1ស្មើ2 x បូកជាមួយនឹង3ស្មើ2បន្តទៅទីរកតម្លៃ x មកយើងនាំឲ្យ x ស្មើ2 3យើងលើកវាទៅអង្គទី2ហ្នឹងគឺដូរសញ្ញាទៅជាសញ្ញាដកអញ្ចឹងបានដក3 x របស់យើងហ្នឹងគឺសល់ដក1ដូចនេះ x ស្មើដក1និង y ស្មើ1គឺជាចម្លើយបន្ទាប់ពីយើងធ្វើលំហាត់ករួចហើយគឺយើងមកមើលលំហាត់ខម្ដងចំពោះលំហាត់ខរបស់យើងហ្នឹងគឺធ្វើដូចតែលំហាត់កដែរទេគឺយើងប្រើវិធីបូកបំបត្តិមកដោះស្រាយប៉ុន្តែជាដំបូងហ្នឹងគឺយើងមកមើលសិនថាតើលំហាត់ខរបស់យើងហ្នឹងគឺសម័យកាលនីមួយៗហ្នឹងគឺវាស្មើគ្នាឬនៅហើយយើងអាចដោះស្រាយវាបានឬអត់អញ្ចឹងយើងដាក់ប្រធានវាសរសេរប្រធានសិនមកខ x បូកជាមួយនឹង 2y ស្មើ2x បូកជាមួយនឹង 7y ស្មើ3អញ្ចឹងជាដំបូងគឺយើងតាមសម័យកាលទី1សម័យកាលទី2បន្តមកទៀតយើងមកមើលក្នុងសម័យកាលទាំងពីរហ្នឹងគឺយើងមានអីដែលអាចសម្រួលគ្នាបានអញ្ចឹងសម័យកាលទី1របស់យើងនឹងមាន x បូក 2y ស្មើ2និងសម័យកាលទី2របស់យើងនឹងគឺមាន 2x បូក 7y ស្មើ8អញ្ចឹងសម័យកាលទាំងពីររបស់យើងនឹងគឺមានមេគុណសញ្ញាបូកដូចគ្នាអញ្ចឹងចំពោះសញ្ញាបូកដូចគ្នាគឺយើងត្រូវតែ
បំលែងនៅសម័យកាលមួយឲ្យមានសញ្ញាដកបន្តមកទៀតយើងមកមើលមេគុណ x របស់យើងនឹងមេគុណ1និង x នៅសម័យកាលទី2គឺមានមេគុណ2ចំណែក y នៅសម័យកាលទី1នោះគឺមានមេគុណ2និង y សម័យកាលទី2គឺមានមេគុណ7អញ្ចឹងយើងគួរតែគុណជាមួយយើងគួរតែបំបត្តិអញ្ញត្តិ x ទៅដោយសារអញ្ញត្តិ x របស់យើងនឹងគឺគុណនឹង2គឺវាតិចតួចវាតិចណាប៉ុន្តែបើអញ្ញត្តិ y វិញគឺអង្គទី1ត្រូវគុណនឹង7ហើយអង្គទី2ត្រូវគុណនឹង2ទៀតអញ្ចឹងវាគុណ2តង់វាពិបាកអញ្ចឹងយើងគុណមកគុណ x នឹង12ចឹងយើងបាន12គុណជាមួយនឹង x គឺបាន12x 12គុណជាមួយនឹង 2y គឺបាន14y ស្មើជាមួយនឹង12គុណជាមួយនឹង2គឺបាន14ចំណែកសម័យទី2គឺយើងដាក់វាមកដដែលមក 2x បូក 7y ស្មើ8អញ្ចឹងយើងគុណវាមកសម័យកាលទី1និងសម័យកាលទី2យើងបូកវាមក 2x ដាក់ 2x គឺអស់ហើយ14បូក 7y គឺនៅសល់3y ស្មើ14បូក8គឺនៅសល់4បន្ទាប់ពីយើងទាញវាបានប៉ុណ្ណឹងហើយយើងបោះរកតម្លៃ y មកអញ្ចឹងនាំឲ្យ y ស្មើ4ចំណែក3នៅអង្គទី1ហ្នឹងគឺសញ្ញាគុណពេលដែលយើងបោះវាឆ្លងអង្គគឺវាដូរសញ្ញាទៅជាសញ្ញាចែកអញ្ចឹងបាន4លើ3បន្តមកទៀតយើងយក y ស្មើ4លើ3ហ្នឹងទៅជួសនៅក្នុងសម័យកាលទី1ក៏បានទី2ក៏បានដើម្បីទៅទីរកតម្លៃ x អញ្ចឹងយើងយកវាមកជួសចូលនៅក្នុងសម័យកាលទី1មកដើម្បីទៅស្វែងរកតម្លៃ x អញ្ចឹងយកy ស្មើ4លើ3ជួសក្នុង1ដោយសម័យកាលទី1របស់យើងនឹងមាន x បូក 2y ស្មើ2 x បូក 2y ប៉ុន្តែតម្លៃ y របស់យើងនឹងគឺ4លើ3ដាក់មក4លើ3ស្មើ2 x បូកជាមួយនឹង2គុណជាមួយនឹង4គឺបាន8លើ3ស្មើ2បន្តមកទៀតគឺយើងដឹងហើយថាគឺយើងត្រូវតែតម្រូវភាពបែងបន្តមកទៀតគឺយើងត្រូវតែតម្រូវភាពបែងវារួមភាពបែងរួមវាគឺ3អញ្ចឹង x បើត្រូវការភាពបែង3គឺយើងត្រូវគុណនឹង3កាលណាភាពបែងគុណ3គឺយើងក៏ត្រូវគុណនឹង3គ្នាអញ្ចឹងបាន 3x លើ3បូកជាមួយនឹង8លើ3ស្មើជាមួយនឹង2គុណជាមួយនឹង3គឺបាន6លើ3បន្តមកទៀតគឺយើងលុបភាពបែងពេលដែលយើងលុបភាពបែងហើយគឺយើងទៅស្វែងរកតម្លៃ x បានអញ្ចឹងបាន 3x បូក8ស្មើ6 3x ស្មើ6 8លើកអង្គគឺបានដាក់8ចឹងយើងទាញរកតម្លៃ x មកនាំឲ្យ x ស្មើ6ដាក់8ចេញទៅសារដាក់2លើ3ដូចនេះ x របស់យើងនោះគឺស្មើ2លើ3បន្តមកទៀតយើងដាក់ដូចនេះមកដូចនេះ x ស្មើដាក់2លើ3និង y ស្មើ4លើ3គឺជាចម្លើយរបស់សម័យកាល